ែបងអើយមានរឿងអ្វីប្រលឹងបងព្រួយបងភ័យខ្លាចណាស់តែស្រីនាងខឹងមិនដាច់ក៏យំមកយ៉ាងហ្នឹងខឹងមិនបងរឿងអ្វីឬអូនប្រច័ណ្ឌនឹងមងរឿងដែលហុំកន្លងបងឈួតមួយពេលខ្លីតែដល់ពេលនេះបងយល់ច្បាស់ហើយពីស្័យសូមអូនឈប់មកសងសាយគ្មានថ្ងៃក្បត់ស្រីទៀតទេមកលួចពួនយំសំណំយំតែម្នាក់ឯងឲ្យបងចំបែងចំបែងស្គបែងអូឡាហ៊ានវាំងបេះដូងបើសិនជាអូនត្រូវការបញ្ជាក់ប្រាប់ថាសំខាមកណាលើស្រីញញឹមភ្លាមកណាអូនកុំធ្វើមុខស្រពោនថ្លាក់អោបជ័យបើអូនញញឹមជីវិតបំពេញមានន័យតើដឹងទេពីស្អីរូបស្រីជាជីវិតមកឡើយស្ងាត់ឈឹងអីឡ
រុកទៅជាតិគៀបใจចាញ់ចាំងដូចពេជ្រទីពេតលក្រៃដងដាលគ្រប់មើវិស័យរាល់ថ្ងៃយើងបានសប្បាយសំភោធម្មជាតិប្រៀបបានសវណ្ណបីដូចដួងច័ន្ទតារះពេញបរមីការីគុពាយដងរាយកណ្ដាលគូព្រៃខាងដូចបរយ៉ាណៃកំពុងពេញវ័យក្រហមមអខាយដាងដួងចិត្តញ៉ាំងដល់ជីវិតឲ្យយើងបានសុខមយើងផុតទុក្ខភ័យពីរាយរស់ក្នុងជំរំដោយគុណមហាអូដំអង្គការថាប្រជាជាតិយើងជាជាតិយើង